កូនស្រីគ្រាន់តែបង្វិលទៅពេលកំពុងញ៉ាំបាយសស្រាប់តែត្រូវពូដែលអង្គុយចិត្តនោះទះមួយកំភ្លៀងយ៉ាងដំណំឃើញប្តីខឹងមុខឡើងស្លេកប្រពន្ធប្រញាប់មកពន្យល់ថាបងប្រុសនាងស្រវឹងទេប្រាប់ប្តីកុំឲ្យប្រកាន់ខឹងអីតែបុរសជាប្តីស្ដាប់ហើយមិនស្រែកលោឡាទេគាត់ធ្វើមុខស្ងែករួចពងកូនស្រីដើរចេញទៅបាត់ពីវិនាទីនេះទៅចិត្តគាត់មានគោលដៅតែមួយគត់ធ្វើឲ្យគ្រួសារបងថ្លៃវិនាសអន្តរាយហើយនេះជាតម្លៃដែលត្រូវសងសម្រាប់មួយកំភ្លៀងនោះក្រោយបំពេកូនស្រីឲ្យគេងលក់ហើយប្រពន្ធក៏ផ្ញើសារមកប្តីប្រាប់ថាបងប្រុសកំពុងខឹងលោឡានៅផ្ទះឲ្យប្តីប្រញាប់នាំកូនស្រីមកសុំទោសគាត់នៅថ្ងៃស្អែកតែបុរសជាប្តីឃើញហើយសើចចំអករួចក៏ទេទៅមេធាវីភ្លាមប្រាប់ឲ្យដកដើមទុន2លានពីក្រុមហ៊ុនបងថ្លៃវិញជាបន្ទាប់ព្រមទាំងឲ្យរៀបចំលិខិតលែងលះផងដែរព្រឹកថ្ងៃបន្ទាប់ទីបំផុតប្រពន្ធក៏ត្រឡប់មកផ្ទះតែប្រយោគដំបូងដែលនាងជួបមុខប្តីបែរជាមិនមែនសួរនាំពីកូនស្រីតែនាងសួរកំហុសដាក់ហេតុអីមិនព្រមទៅសុំទោសបងប្រុសនាងវាងជឺនេះបងចង់យ៉ាងម៉េចត្រឹមតែមួយកំភ្លៀងសោះនឹងបងប្រុសខ្ញុំគាត់ស្រវឹងទេទើបជ្រុលដៃធ្ងន់បន្តិចតែគាត់ជាចាស់ទុំប្រដៅក្មេងវាជារឿងធម្មតាទេកូនស្រីរបស់ហ្វាងជឺខ្ញុំតើយ៉ាងជាជាងមានសិទ្ធិអីមកប្រដៅមើលទៅតើជាអ្វីប៉ុន្មានឆ្នាំនេះខ្ញុំចាយលុយលើគ្រួសារនាងអស់4លាន80ម៉ឺននេះមិនទាន់គិតការប្រាក់ផងហ្វាងជឺនេះបងមានន័យថាម៉េចមកគិតបញ្ជីជាមួយខ្ញុំមែនទេយើងជាគ្រួសារតែមួយបងចាំបាច់គិតល្អិតល្អន់ម្ល៉េះប៉ាម៉ាក់ខ្ញុំចិញ្ចឹមខ្ញុំធំមិនងាយទេបងរកលុយបានច្រើនជួយទំនុកបំរុងគ្រួសារមិនសមទេគាត់ចិញ្ចឹមនាងធំមិនងាយចឹងនាងត្រូវតែមកជញ្ជក់ជាខ្ញុំដើម្បីគ្រួសារនាងមិនបានទេមានបញ្ហាអីមួយកំភ្លៀងយកមិញគឺទះឲ្យខ្ញុំភ្ញាក់ខ្លួនយ៉ាងជាជាងមិនមែនវីគឺទេគឺវីកិត្តិយសរបស់ខ្ញុំនិងកិត្តិយសរបស់នាងអាចមិនខ្វល់តែខ្ញុំខ្វល់នៅក្នុងចិត្តនាងបងនាងទៅជាបងនាងប៉ាម៉ាក់នាងទៅជាប៉ាម៉ាក់ខ្ញុំគ្រាន់តែជាទូដឹកលុយហើយគឺបងឯងនិយាយផ្ដេសផ្ដាសខ្ញុំធ្វើម៉េចនឹងមិនស្រឡាញ់គឺទៅខ្ញុំអត់ធ្វើតាមបងខ្ញុំទេខ្ញុំមិនយកអីទៅផ្ទះនោះទេប៉ាច្បាស់ជាចិត្តខ្ញុំឲ្យខ្ញុំធ្វើមនុស្សមិនកើតនៅក្នុងផ្ទះមួយនោះគឺមិនមែនជាគ្រួសារនាងទេបានហើយនាងត្រឡប់ទៅរកម៉ាក់នាងវិញទៅគឺប្រហែលជាចិត្តភ្ញាក់ហើយកូនប្រហែលជាមិនចង់ឃើញមុខនាងទេខ្ញុំមិនទៅណាទេបងត្រូវតែនាំគឺទៅសុំទោសបងខ្ញុំបើមិនចឹងទេប៉ាម៉ាក់ខ្ញុំច្បាស់ជាខឹងមិនខានអាឡូលោកអគ្គនាយកហ្វាងលេខាធិការទទួលបានដំណឹងពីមេធាវីចៅថាលោកចង់លុបចោលការវិនិយោគ2លានលើក្រុមហ៊ុនយ៉ាងជាជាងតើពិតប្រាកដមែនទេគឺពិតប្រាកដមែនខ្ញុំចង់ដកដើមទុន2លាននោះពីក្រុមហ៊ុនយ៉ាងជាជាងវិញហើយប្រកាសក្នុងនាមក្រុមហ៊ុនស៊ឺហ្វាថាក្រុមហ៊ុនរកស៊ីនាំចេញនាំចូលត្រូវតែឈប់តាក់ទងជាមួយក្រុមហ៊ុនរបស់យ៉ាងជាជាងមិនអនុញ្ញាតឲ្យមានការរកស៊ីជាមួយគេទៀតទេហ្វាងជឺបងមិនអាចធ្វើបែបនេះទេបើបងដកទុនវិញក្រុមហ៊ុនបងខ្ញុំនឹងខ្សែធនបងធ្វើបែបនេះស្មើនឹងសម្លាប់គាត់ហ្វាងជឺបងឆាប់ទេទៅប្រាប់គេវិញទៅថាបងបដូរចិត្តហើយនោះជាបងរបស់នាងតើវាតាក់ទងអីនឹងខ្ញុំតែគាត់ក៏ជាបងថ្លៃបងដែរយើងជាគ្រួសារតែមួយកាលពីយប់មិញពេលគេវីកូនស្រីខ្ញុំតើគេមានគិតថាយើងជាគ្រួសារតែមួយទេបងមិននិយាយអីមួយម៉ាត់ក៏ដកទុនវិញតើបងមានធ្លាប់គិតទេថាគ្រួសារខ្ញុំនឹងមើលមកខ្ញុំយ៉ាងម៉េចខ្ញុំជួយបងប្រុសខ្លួនឯងមិនបានតើឲ្យខ្ញុំយកមុខទៅទុកឯណាពេលជួបប៉ាម៉ាក់បងជួយគិតដល់អារម្មណ៍ខ្ញុំផងបានទេបានខ្ញុំនឹងទៅជួបប៉ាម៉ាក់នាងឲ្យពួកគាត់និយាយជាមួយនាងប៉ាម៉ាក់ទៅបាត់ហើយមែនទេបងប្រុសមិនក៏ចុះមកប៉ាម៉ាក់ទៅបាត់ហើយមែនទេទៅបាត់ហើយចុះថ្ងៃក្រោយគាត់មកវិញទេគឺកូននឹកម៉ាក់ទេមិនសូវនឹកទេព្រោះម៉ាក់ចូលចិត្តឲ្យកូនស្ដាប់បង្គាប់ចូលចិត្តឲ្យកូនយកស្បែកជើងឲ្យពូកូនមិនចូលចិត្តទេមកវិញហើយហ្វាងគឺឈប់លេងទៅយកស្បែកជើងឲ្យពូទៅឆាប់ឡើងគឺទៅយកស្បែកជើងឲ្យពូទៅកូនលឿនឡើងយកទៅឲ្យពូទៅពូធ្វើចឹងមិននឹងកើតដឹងហើយទៅគឺឆាប់មកជួយម៉ាក់ធ្វើម្ហូបលោកយាយលោកតាលោកត្រឡប់មកវិញហើយគឺអាំងប៉ាវឆ្នាំនេះយកទៅទិញបារីឲ្យពូសិនបានទេធ្វើបែបនេះពូនឹងកាន់តែស្រឡាញ់គឺណាកូនតែនេះជារបស់ដែលប៉ាឲ្យកូនតើប៉ាឲ្យយ៉ាងម៉េចទៅគឺត្រូវចេះស្ដាប់បង្គាប់ធ្វើបែបនេះទើបគ្រួសារពូកាន់តែស្រឡាញ់កូនត្រូវហើយម៉ាក់រឿងយកអាំងប៉ាវនេះហាមប្រាប់ប៉ាឲ្យសោះណាកូនចាស់ចឹងពួកយើងមិនបាច់ឲ្យម៉ាក់ត្រឡប់មកវិញទេបងប្រុសចុះប៉ាណេណាបន្តិចទៀតគាត់ត្រូវទៅវិបិសាកូនឡើងទៅស្ដាប់តន្ត្រីនៅខាងលើសិនទៅឮសំឡេងអីក៏ដោយកុំចេញមកក្រៅឲ្យសោះដឹងទេចាស់ប៉ាស៊ូណាទៅចុះហ្វាងជឺឯងចេញមកនេះភ្លាមឯងពូកែបោកប្រាស់ណាស់មែនទេឯងហ៊ានដកទុនពីកូនប្រុសយើងតើឯងនៅទុកយើងជាម្ដាយក្មេកទៀតទេឯងចេញមកនេះភ្លាមជប់ផ្ទះគេដោយគ្មានការអនុញ្ញាតខ្ញុំអាចដឹងប៉ូលីសចាប់អ្នកទាំងអស់គ្នាបានហ្វាងជឺតើឯងទៅនិយាយអីជាមួយធនាគារបានជាពួកគេបង្កកកានីក្រុមហ៊ុនយើងអស់ចឹង
ខ្ញុំគ្រាន់តែដកទុនរបស់ខ្ញុំវិញប៉ុណ្ណោះចំណែករឿងធនាគារបង្កកាន់នៃរបស់អ្នកវាមិនតាក់ទងអីនឹងខ្ញុំទេហ្វាងជឿអើយម៉េចក៏គ្រួសារយើងប៉ះចំកូនប្រសាចិត្តអាក្រក់ដូចជាឯងចឹងនេះឯងចង់រុញយើងឲ្យតច្រកមែនទេក្រុមហ៊ុនកូនយើងទើបតែចាប់ផ្ដើមឯងក៏ដកទុនវិញតើឯងមានបំណងអីហ្វាងជឿធ្វើមនុស្សកុំអាក្រក់ពេកទុកផ្លូវឲ្យគ្នាមើលមកផងឯងទៅក្រុមហ៊ុនភ្លាមទៅឲ្យគេវេរលុយវិនិយោគមកឲ្យជីឈីងវិញពួកយើងនៅតែជាគ្រួសារតែមួយខ្ញុំមិនហ៊ានតោងត្រកូលយ៉ាងរបស់អ្នកទេហ្វាងជឿបងឈប់រករឿងទៀតទៅបានទេខ្ញុំគ្រាន់តែអនុវត្តសិទ្ធិស្របច្បាប់របស់ខ្ញុំប៉ុណ្ណោះក្នុងកិច្ចសន្យាមានសរសេរច្បាស់ខ្ញុំមិនមានទំនុកចិត្តលើក្រុមហ៊ុនរបស់យ៉ាងជីឈីងទេដូច្នេះខ្ញុំមានសិទ្ធិដកទុនវិញឯងនិយាយឈួតអីអនាគតក្រុមហ៊ុនយើងកំពុងតែភ្លឺស្វាងឯងមានសិទ្ធិអីមកដកទុនវិញតាមចិត្តភ្លឺស្វាងឬចុះរឿងកាលពីខែមុនអ្នកមកសុំលុយខ្ញុំ 50000 ដើម្បីបើកប្រាក់ខែបុគ្គលិកនោះជួយពន្យល់ប្រាប់គ្រប់គ្នាផងអ្នកសុំបីតែប្រាក់ខែបុគ្គលិកក៏គ្មានលុយបើកឲ្យផងនៅមកនិយាយពីអនាគតអាជីវកម្មទេទៀតខ្ញុំវិនិយោគគឺដោយសារតែខ្ញុំនៅមានសង្ឃឹមបន្តិចបន្តួចលើអ្នកតែពេលនេះគឺសុំទោសហើយហ្វុយហ្វាងជើឯងគុំសង្កត់សង្កិនគេពេកយើងគ្រាន់តែផ្ទះកំភ្លៀងកូនស្រីឯងមួយដែរចាំបាច់ឯងប្រកាន់ខឹងដល់ថ្នាក់នេះទេម្យ៉ាងទៀតយើងជាពូវីក្មួយស្រីខ្លួនឯងមួយកំភ្លៀងតើយើងមានកំហុសអីនោះជាកូនស្រីខ្ញុំគ្មាននរណាម្នាក់អាចប៉ះពាល់នាងសំបីមួយចុងសោះហ្វាងជឺកុំឲ្យមុខហើយមិនយកមុខឲ្យសោះកូនស្រីយើងព្រមរៀបការជាមួយឯងពេលនេះឯងមានផ្ទះមានឡានមិនមែនដោយសារយកនាងទេនិយាយមកការយ៉ាងស៊ឺយន់រៀបការជាមួយខ្ញុំគ្រូសាអ្នកមិនបានចេញថ្លៃបណ្ណាការសំបីមួយខ្ញុំជាអ្នកចេញថ្លៃបណ្ណាការ 60,000 កូនប្រុសអ្នករកស៊ីខ្ញុំក៏ចេញ 60,000 ទៀតសំបីតែលុយកក់ផ្ទះដំបងរបស់គេក៏ខ្ញុំជាអ្នកចេញដែរពេលនេះបែរជាមកនិយាយថានាងព្រមរៀបការជាមួយខ្ញុំទៅបើអ្នកទាំងអស់គ្នានិយាយបែបនេះហើយចឹងខ្ញុំក៏មិនហ៊ានតង់ដែរលេងលះចុះលេងលះទៅគ្រាន់តែរឿងតូចតាចសោះបងចង់លេងលេះជាមួយខ្ញុំបងគ្រាន់តែបន្ទន់អរិយាប័ត្រដាក់គ្រួសារខ្ញុំវាយ៉ាងម៉េចប្រហែលជាគឺត្រូវគេតែមួយកំភ្លៀងវាជារឿងតូចតាចសម្រាប់នាងតែគឺហៅខ្ញុំថាប៉ាខ្ញុំមិនអាចឲ្យកូនទទួលរងភាពយុត្តិធម៌បែបនេះចង់លេងក៏លេងទៅស៊ឺយន់លេងលេះជាមួយវាទៅឲ្យវាចេញពីផ្ទះដោយបាត់ដៃទេទៅមនុស្សប្រុសបែបនេះមិនបាច់យកទេម៉ាក់ហ្វាងជឺមិនព្រមលេងលេះជាមួយខ្ញុំទេហ្វាងជឺបើយើងលេងលេះគ្នាគឺនឹងគ្មានម៉ាក់ទេណាម៉ាក់ដូចជានាងដែលចេះតែចូលដៃជាមួយអ្នកក្រៅមកធ្វើបាបកូនមាននឹងគ្មានតើវាខុសគ្នាត្រង់ណាបានលេងលេះក៏បានហ្វាងជឺតែឯងត្រូវប្រគល់លុយវិនិយោគ2លាននោះមកយើងវិញសិនទី1លេងលះគឺត្រូវតែលេងហូស្តាងមានគ្រប់គ្រាន់ចំណងអាពាហ៍ពិពាហ៍ត្រូវបែកបាក់ទី2លុយវិនិយោគខ្ញុំមិនអាចឲ្យអ្នកវិញទេអ្នកសំបីតែប្រាក់ខែបុគ្គលិកក៏គ្មានលុយបើកឲ្យនៅនិយាយពីអនាគតឯអាណិតណាស់ទី3ប៉ុន្មានឆ្នាំនេះខ្ញុំចំណាយលុយលើគ្រួសារអ្នកសរុប4,80,000គ្រប់កាក់គ្រប់សេនខ្ញុំចាំបានយ៉ាងច្បាស់ហើយថែមទាំងមានក្រដាសខ្ចីប្រាក់ទៀតផងហ្វាងជឺនេះឯងចង់មានន័យថាម៉េចឯងចង់ឲ្យយើងសងលុយវិញមែនទេជំពាក់លុយត្រូវតែសងវាជារឿងធម្មតាទេក្រដាសខ្ចីប្រាក់សរុបមាន32ច្បាប់ទំហំទឹកប្រាក់4,80,000ខ្ញុំបានដាក់ពាក្យទៅតុលាការដើម្បីបង្កប់ទ្រព្យសម្បត្តិហើយដូច្នេះផ្ទះដែលនៅក្រោមឈ្មោះអ្នកនិងឡានប្រហែលជាត្រូវបានបង្កប់រួចហើយហ្វាងជឺឯងសង្កត់សង្កិនគេពេកហើយលោកយ៉ាកាត់ធនាគាររបស់លោកត្រូវបានបង្កប់ហើយឡានក៏ត្រូវគេអូសយកទៅបាត់ដែរពួកវាតើមានរឿងអីនិយាយមកចប់ហើយធនាគារបានបង្កប់កណ្ណៃខ្ញុំទាំងអស់ហើយឡាននៅខាងក្រោមក៏គេអូសទៅបាត់ដែរហ្វាងជឺបងពិតជាចង់ធ្វើរឿងឲ្យដល់ថ្នាក់នឹងមែនទេពួកយើងជាគ្រួសារតែមួយណាគ្រួសារតែមួយលោកប្រធានហ្វាងនេះជាលិខិតលេងលេះដែលលោកទាមទារការពីម្សិលឲ្យតែចុះហត្ថលេខារួចពួកយើងលេងជាគ្រួសារតែមួយទៀតហើយមិនចាំបាច់ដោនឡូតទេចុចលើដំណលីងដើម្បីទស្សនាសាច់រឿងពេញ